ដែលមានបាទដោយសារតែឈ្មោះឆាតថាយើងគឺដែលមេកបាទពូភ្នំធម្មពលបាទអញ្ចឹងប្រភេទនេះគឺប្រជុំដោយពូភ្នំធម្មពលតែម្ដងហើយធ្វើម៉េចដើម្បីឲ្យការបង្ហាញយើងពូភ្នំធម្មពលបាទចំពោះខ្ញុំអង្គសក់ខ្ញុំគឺមានពូចំណុចធំធំបាទចំណុចទី 1 គឺ make a touchy presentation slides បង្កើត slide បង្ហាញតទៀតទៀតបាទគឺមានពូចំណុចធំធំទី1រូបភាពបាទបងប្អូនគ្នាគឺរូបភាពឲ្យច្បាស់ឲ្យតទៀតបាទរូបភាពនេះច្បាស់ណាស់បាទ ហើយតែទៀតទៀតនៅសារស្ពីកឃើញជាជំនារីហើយអូឌីអិនស្បងប៉ុងម្ចាស់ជីវកម្មជាបរិយាអញ្ចឹងគឺថាតែទៀតបាទតែទៀតហ្មងបាទអាចប្រយោគទៀតស្អាតកាន់ខ្លាំងបាទហើយទី2គឺខូតខូតគឺជាសម្ដីដកសងជីពីអ្នកដើម្បីបាទតែមានចំណុចទាំងអស់ជីវិតបាទបាទស្ទីវចុងគឺបាត់បង់ជីវិតបាត់ហើយបាទអ្នកដើម្បីបាទក៏មិនសល់ខ្លួនមួយទៅទៅ ពីផោហ៊ូណូវ៉ាត់ដែលផោគេបោដល់នេះផោផាន់មកអញ្ចឹងអ្នកដែលស្គាល់នៅអ្វីដែលខ្លួនឯងដឹងច្បាស់និយាយច្បាស់មកអញ្ចឹងវាអ្វីណាស់និយាយមិនចាច់ប្រើផោផាន់ទេបើតើមិនមានផោផាន់វាកាន់តែល្អហើយវាកាន់តែប្រសើរបាទហើយចំណុចទី3សំខាន់នេះស្ទាតីស្ទិកស្ទាតីមកស្ទាតីគឺបង្កើននៅទំនុកចិត្តហើយស្ទាតីនេះគឺខ្ញុំដកសងទី2 Google នេះបើតាំងពីល្អខ្ញុំយកមកបាទ We remember 10% of what we read មក20%អាវ័យដែលយើងលើមក20%អាវ័យដែលយើងឃើញ30%អាវ័យដែលយើងឃើញឲ្យលើមកផ្នែកបុកសាំ50%បាទអាវ័យដែលយើងនិយាយជា10%គឺអាវ័យដែលយើងនិយាយឲ្យធ្វើគឺ90%ការរៀននៅក្នុងសាលាដល់100%បើតើយើងអនុវត្តក្នុងសង្គមជីវិតសប្ដាហ្នឹងយើងចង់ចាំរហូតដល់90%បាទទី2ក៏សំខាន់ដែរគឺ create effective content flow បង្កើតលំហូរ content ឲ្យមានប្រសិទ្ធភាពវាអាស្រ័យលើប្រភេទនៃការធ្វើបង្ហាញឯងឥឡូវយើងយកតាក់ទងទៅនឹង business showcase មួយចំពោះខ្ញុំគឺមាន 7 ចំណុច content ទី1 history បាទប្រវត្តិក្រុមហ៊ុនឧទាហរណ៍ថាជាស្ថានកម្មសៀមមកកាលឡើងឆ្នាំ 2014 vision មកទស្សនាផ្សាយយើងចង់ថាជាវិទ្យាស្ថាននាំមុខគេក្នុងផ្នែកភាសាអង់គ្លេសភាសាចិនហើយនិងជំនាញ slogan our house education ដែលយើងនៅក្នុងវិស័យអប់រំ product services យើងមានសេវាកម្ម 5 ឥឡូវបាទ កម្មវិធីភាសាអង់គ្លេសភាសាចិនជំនាញសេវាកម្មជួយសិស្សសិស្សវិស័យសកលហើយនិងកម្មវិធីមួយនេះគឺថ្មីគឺភាសាខ្មែរសម្រាប់ជនជាតិបរទេស Features ជំនាញពិសេសឧទាហរណ៍ជាសង្គមសៀមពុកពេញដោយសាស្ត្រាចារ្យដែលពុកពេញដល់បងប្រសើរមកជួយទៅមានកម្រិតអនុបណ្ឌិតមានចប់ស្ទីមខេមប៊ីខេមស៊ីមួយខេមប្រីចពីមួយទៀតមកពីរ Testimonial ពាក្យពេចន៍តែល្អល្អណាពីពេចន៍ពេចន៍ល្អល្អណា Positive feedback ពីអតិថិជនដែលបានប្រើប្រាស់អញ្ចឹងបង្កើនមុខចិត្តទៅលើអតិថិជនថ្មីថ្មីបាទទី3សំខាន់មែនទែនណាអរគ្នា Rehearse our presentation សមបង្ហាត់ជាមួយនឹងការធ្វើបង្ហាញសូមមើលលើរូបភាពបានបាទគឺក៏សមជាមួយកញ្ចក់ហើយទីតាំងក៏ជឿរឿយខ្ញុំក៏ថាហាយជាបន្ទប់គេបាទខ្ញុំមិនមកជឿរឿយនៅបន្ទប់ទឹកបាទខ្លាំងបាទហើយអ្នកខ្លះល្អសមមកក៏ថាបើកឡើងហើយក៏និយាយទ
ចំណុចទី1គឺ words ពាក្យពេចន៍ណាខ្លីសាមញ្ញហើយស្រួលយល់ទី2 body language ទៅលើ special expression ទីបងមួយញ៉ាំស្រួលញ៉ាំបានញ៉ាំបាទទី2 eye contact គាត់ចង់ចាំហើយ gesture ណាកាយវិការណាដៃជើងយើងតិចបាទ voice សំឡេងណាបង្ហាត់ឲ្យវាយើងឮហើយច្បាស់ហើយខ្ញុំធម្មជាតិខ្ញុំឮឲ្យច្បាស់ខ្ញុំងាយស្រួលបាទតែតាមការសាលជាបង្ហាញថាគឺអាចបង្ហាត់បានអត់ដូចបងបងបាទពេលដែលជាការ៉ាអូខេបែបតែគ្រួសារបាទបែបគ្រួសារទេបាទគេបងបងថាគឺសំឡេងគាត់លះឲ្យខ្លាំងមកព្រោះទៀតបាទជិះមកហាត់ដូច presentation ខ្ញុំជឿថាទីនេះបកកែដូចការ៉ាអូខេអញ្ចឹងបាទអាទី2តើតើនឹង examples បាទសូមសាមីស្ទ័រដេវីតដែរគាត់បាន link ឧទាហរណ៍មួយទៅលើការលក់មួយមីស្ទ័រសុធីបាទទឹកមួយចាំច្បាស់ណាថាមីស្ទ័រសុធីបកកែក្នុងការលក់បាទពេលគាត់ដល់កន្លោះសង្ស័យគាត់ពេញណាស់អញ្ចឹងគាត់លក់បាទធ្វើគាត់អត់មានទំនុកចិត្តបាទហើយពេលនោះសោតបាទសំនួរសន្ទុះសោតក៏បានកាត់ឡើងដោយសារតែគាត់លីងជាមួយនឹងស្នេហាហើយលីងសំគ្នាឯងណាបាទ question ជាទូទៅយកឯង engage audience យើងសួរមួយសំណួរពីរសំណួរប៉ុន្តែដោយសារតែពេល5នាទីមិន engage បានទេនេះសំខាន់ដូចគ្នាបងនេះដែរ fake confidence ទំនៀមចិត្តខ្លាំងខ្លាយអត់ទៅកាន់ micro អត់ទៅបង្ហាញមិន20ទី page ច្រើនដែរប៉ុន្តែយើងធ្វើយូរទៅគេមិនអត់សឹកឃើញទេហើយ share បបសោតទៅប្រាប់មួយឆ្នាំមុនមកខ្ញុំភ័យខ្លាំងប៉ុន្តែខ្ញុំប្រាប់ចំណុចខ្សោយរបស់ខ្ញុំតែជាចំណុចខ្លាំងវិញគឺខ្ញុំមានបញ្ហាផ្នែកអញ្ចឹងខ្ញុំពាក់បានតាមបន្តាធម្មតាអឺមើលតាមធម្មតាមើលទៅអត់ដឹងស្គាល់ច្បាស់អត់ច្បាស់អត់ព្រៃយើងមិនមានអូគេចាក់ដៃបាទអញ្ចឹងគឺជាតិចនេះរបស់ខ្ញុំដែរបាទតែលើនេះត្រូវហើយតាមត្រូវលើកាដេបាទបាទហើយចំណុចចុងក្រោយគឺសំខាន់មែនតើ create your own style មក create your own style
mà cái ở dưới style đang mấy cái như số chừng năm mấy style bao nhiêu hai dương mình thủng nốt chết chừng mấy style bao nhiêu nhưng mà style kế bên pháp mình thủng nốt chết đi nhưng style mà hai nhất mình bấy khâu thì tôi tới mình khâu là hồn và cái tiếp cứ lớn hai lử mà nó style không nhầm chẳng muốn mà trong presentation slide nhưng mà style trong cả một cái máy cứ mình khâu mới là cứ all the great speakers were best speakers at first. Thank you.